ភួយទូទៅវាមានវាធ្ងន់ហើយនៅសំពុះផ្សេងៗចឹងយើងចាំបាច់ត្រូវតែប្រើចំណុចនេះ bedding ហើយដូចយើងប្រើចំណុច bedding ដោយសារ bedding នេះយើងប្រើសម្រាប់បោកអ្វីដែលធ្ងន់បើយើងបោកភួយបោកអីវាធ្ងន់ហើយយើងទៅប្រើ function ផ្សេងប្រើ normal អីចឹងវាធ្វើឲ្យម៉ាស៊ីនបោកអាវយើងវាឆាប់ខូចវាឆាប់ខូច motor ឆាប់ខូច motor សារគេផលិតមក program វាមួយគឺប្រើតាមទូរទស្សន៍វារៀងខ្លួនយើងจะបោកបានណាបណ្ដៃបោក normal អញ្ចឹងវាจะបោកបានបើថានៅពេលយើងបោកទៅវាធ្វើឲ្យនេះម៉ាស៊ីនយើងឆាប់ខូច motor យើងឆាប់ខូចខ្សែពីនរបស់ម៉ាស៊ីនយើងក៏ឆាប់ខូចអីចឹងយើងបោកទៅទូរទស្សន៍របស់វាទៅគឺវាអត់មានខូចទេអញ្ចឹងម៉ាស៊ីនយើងប្រើបានយូរចឹងចំណុចពិសេសគឺកន្លែងនេះនៅពេលយើងបោកអ្វីដែលធ្ងន់គឺយើងត្រូវប្រើទូរទស្សន៍មួយណាអញ្ចឹងហើយការ